គេកសាងតែឆ្នល់ទៅគេកសាងតែសាលារៀនទៅគេកសាងមន្ទីរពេទ្យកប៉ាល់កប៉ាល់ហ្នឹងទៅមកពីគេអត់យល់ថាអ្នកកសាងសង្គមមួយអរិយចម្រើនគឺកសាងមូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាប្រដ្ឋកាន់ណាបងប្អូនកសាងមូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាប្រដ្ឋមានន័យថាទៀតរបស់បងប្អូនចាប់បានចាក់គ្រឹះហ្នឹងបងប្អូនចង់សង់ប្រមាណជាន់ក៏បានដែរកាន់ណាបងប្អូនចាក់គ្រឹះបានប៉ុន្តែបងប្អូនកសាងសាលារៀនកសាងផ្លូវថ្នល់កសាងទីពេទ្យប៉ុន្តែមូលដ្ឋាននៃការពិចារណារបស់ប្រជាប្រដ្ឋអត់សាលារៀននឹងក៏ដូចក៏អត់បានបដិបដាធនធានមនុស្សដែរសាលារៀនខ្មែរយ៉ាងច្រើនមកផុតបងប្អូនពង្រៀនបច្ចេកទេសមនុស្សកាលណាមានបច្ចេកទេសដូចមនុស្សមានឧបករណ៍សម្រាប់ប្រើប្រាស់អញ្ចឹងបងប្អូនមានចបហើយមានកបិតហើយមានបន្ថៃហើយប៉ុន្តែអត់មូលដ្ឋានពិចារណាមិនយកកបិតទៅអីទេទទួលយកទុកកាត់គេអាមនុស្សមានចំណេះដឹងបច្ចេកទេសអត់មូលដ្ឋានពិចារណាបែបទស្សនវិជ្ជាណាបងប្អូនមនុស្សនឹងគ្រោះថ្នាក់បំផុតបើអត់មានកម្លាំងកាន់នៅដៃស្រួលទេប៉ុន្តែដល់មានកម្លាំងហើយមានចំណេះដឹងខ្ពស់ហើយប៉ុន្តែអត់អាមូលដ្ឋាននៃការពិចារណាបែបទស្សនវិជ្ជាហ្នឹងអាពួកនឹងគ្រោះថ្នាក់បំផុតបងប្អូនអាពួកបញ្ញវន្តអាពួកបាយអត់ខុសទេបងប្អូនពួកបញ្ញវន្តនេះណាបងប្អូនជាពួកលោតទៅលោតមករត់តែតំណែងរត់តួនាទីនេះអានេះស្នេហាជាតិលោតមកប្រកាសថាតបជាប្រដ្ឋតាមតុកតែទេតែមានទឹកចិត្តស្នេហាជាតិបកបកយុវជននេះចូលរួមក្នុងនយោបាយដែលកម្រវាចាំមើលតែគណៈបកណាស់គ្នាទៅចូលអានឹងមកពួកអបញ្ញវន្តខ្មែរចាំមកបងប្អូនមកពីអីខ្វះអាមូលដ្ឋានក្នុងការត្រិះរិះពិចារណាចឹងមកគណៈបកយើងមិនញាក់ឆ្នោតហើយមានបច្ចេកទេសរៀនដល់ប៉ុន្តែចប់ពីសាលារៀននោះត្រូវប្រឡងចូលហ